ជំរាបសួរបាទពុកម៉ែបងប្អូនមេមេថ្ងៃនេះផងដែរខ្ញុំបាទចេញវីដេអូបិទការលក់ឡានមួយគ្រឿងទៀតឲ្យពុកម៉ែបងប្អូនមេមេឡានកូរូឡាឆ្នាំ1994ពណ៌បៃតងចាស់មានស្នេហ៍ពុកម៉ែបងប្អូនមេមេប្រភេទឡានស្អាតរៀបចំឲ្យអស់យកទៅប្រើចាក់តែសាំងឲ្យជិះឯកសារគ្រប់អានេះប្រភេទមេឡានណាពុកម៉ែបងប្អូនសាច់ដាច់ខ្ចីលវក់ដូចលក់ខ្ចីមែនទែនពុកម៉ែបងប្អូនមេមេហើយប្រភេទឡានជីចន់ស្មូតយកទៅប្រើចាក់តែសាំងឲ្យជិះឯកសារគ្រប់ហើយចំពោះឡាននេះគឺមានម្ចាស់ឲ្យពុកម៉ែបងប្អូនមេមេស្អីស្លាយមានស្នេហ៍នេះទទួលលុយកក់ឲ្យពុកម៉ែបងប្អូនមេមេអរគុណបងប្រុសនៅខាងកំបូលនៅចិត្តគ្នាទេបងប្រុសគាត់ជីទៅជីមកគាត់មើលតាម page តាម TikTok YouTube ផងគាត់តាមដានយូរហើយឃើញឡានស្អាតស្អាតឥឡូវបងប្រុសគាត់ទប់តែប្រមូលលុយបានឥឡូវបងកក់លុយយកស្រីផ្លែមានស្នេហ៍នេះស្អែកពេលថ្ងៃម៉ោង1ម៉ោង2អីបងមកទទួលយកទៅហើយក៏ជូនពរបងប្រុសសម្រាប់ការស្រឡាញ់ចូលចិត្តជឿជាក់ទទួលយកទ្រព្យលៀបទ្រព្យជ័យយកទៅប្រើសុខសប្បាយហេងហេងធ្វើដំណើរចិត្តឆ្ងាយបានសុខសុវត្ថិភាពមានគេគោរពស្រឡាញ់ចូលចិត្តគ្រប់គ្នាហើយតាក់ទងជាមួយនឹងឡានពុកម៉ែបងប្អូនមេៗគឺរៀបចំលេងឲ្យមួយសេតខាងក្នុងកង្ក្រៅអីដេកូឲ្យអស់យកទៅប្រើចាក់តែសាំងឲ្យជិះឯកសារគ្រប់គុណភាពមែនទែនឡាននេះអេមែនទែនហើយមកបើយើងនិយាយពីឡានគឺយើងរៀបចំលេងអស់មិនថាសោតេឡេនិយាយ Bluetooth លុកទ្វារលុកកញ្ចក់ផ្លាកលេខសុទ្ធតែថ្មីទាំងអស់កគៀងអីគុជហើយវ៉ាន់គុជហើយឡានយើងលេងរៀបចំលេងហើយអស់ហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេដែលតម្រូវត្រូវការឡានស្អាតស្អាតនៅមានច្រើនគ្រឿងទៀតអាចតាក់ទងមកបានអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេជម្រាបលា bye bye.